นี่คือดอกเปลยังได้จะในเอาซีหายนี่คือตะการทานบอกnhóm kia là cái nặng của xa và cái ngán là nhóm chấm tăng phí mê phí là bạn trả này bạn của xómแต่lại chập đám rô pông thế đấy bóng bồn cái thi xa này ca đã trên này vía cứ dương trâu vay bẹp nâng ở bóng bồn nó thế là bây giờ đặt xuống lưng đã ca đã trên này ta bây giờ đã là cái thôn bẹp này vì ngheនឹងជន់ហើយចពប់អស់បងប្អូនអរគ្នាអញ្ចឹងយល់អបងប្អូនអរគ្នាធ្វើដូចខ្ញុំទៅធ្វើធ្នើដូចខ្ញុំដូចថាឥឡូវរៀងព្រាលមើលអត់សូវច្បាស់ហើយទឹកកន្លែងនេះសូមបងប្អូនកុំដាក់ដូចខ្ញុំអីបាទទឹករកកន្លែងដែលមានកន្លែងប្រហូរចេញអាហ្នឹងតិចទៀតបានខ្ញុំកែអញ្ចឹងឥឡូវយើងឲ្យវាស៊ីតែប៉ុណ្្នឹងសិនទៅចាំពេលណាដែលយើងតនេចាំយើងកែប្រព័ន្ធទឹកនេះថសាថ្មីដើម្បីកុំឲ្យមានសំណើមសើមនៅក្នុងរោងរបស់យើងណាកាលណាដែលវាសើមនៅក្នុងរោងរបស់យើងវាបណ្ដាលឲ្យកើតមេរោគអាចបណ្ដាលឲ្យកង្ងានរបស់យើងឈឺនេះគឺជាកង្ងាននៅតែរបស់ខ្ញុំមានកង្ងានហើយនឹងមាន់បាទខ្ញុំអញ្ចឹងកង្ងានហើយនឹងមាន់ដូចបងប្អូនឃើញស្រាប់ទេហើយចំណីរបស់វាខ្ញុំប្រើតែចំណីធម្មជាតិទេនោះតកូននៅខាងក្រោយគឺខ្ញុំដាំសម្រាប់ឲ្យចំណីវាបើសិនវាស៊ីអត់តាន់ទេយើងអាចទៅរកតកូននៅខាងក្រៅបានតកូនហើយជាមួយនឹងស្រូវបណ្ដោះដើមចេកបាទយើងបុកវាមកដើមចេកយើងច្រាំតែខាត់កំពុកកាលណាដែលយើងបុកវាអស់ជាតិទឹកហើយវាសល់តែជាតិកាកអញ្ចឹងកង្ងានស៊ីទេវាអត់ស៊ីដោយសារអីវាទោះបីជាវាស៊ីទៅក៏មានបញ្ហាដល់កាពះរបស់វាដែរអញ្ចឹងបានយើងកុំបុកយកឲ្យយើងគ្រាន់តែច្រាំទៅឲ្យវាមានជាតិទឹកនៅក្នុងហ្នឹងហើយតកូនអីយើងច្រាំដូចគ្នាទៅឲ្យវាល្អិតបន្ទាប់មកយើងលាយជាមួយនឹងកន្ទក់ហើយយើងដាក់ស្រូវបដោះខ្លះទៅស្រូវបដោះដូចរបស់ខ្ញុំអញ្ចឹងវាជាង10ក្បាលហ្នឹងខ្ញុំប្រើតែ1គីឡូជាងទេខ្ញុំឲ្យស៊ីមកពេលហ្នឹងស្រូវបដោះ1គីឡូកន្លះហើយហ្នឹងបាទហើយនៅខាងក្រោមនោះកូនវាទឹកញាស់ហើយបាទបងប្អូនឃើញហើយវាស៊ីវាជួយចិត្តស៊ីផឹកហ្នឹងហើយកង្ងានរបស់យើងគឺធំលឿនទៀតតូចនេះអាដើមមកផាក់ទឹកហ្នឹងអានឹងអាយុទៅបាន3ខែទេបងហើយកង្ងានស្រែអត់ប្រើចំណីទេបើយើងប្រើចំណីដូចគេ3ខែហ្នឹងគឺនេះប៉ុណ្ណាធំហ្នឹងហើយអាហ្នឹងយើងប្រើធម្មជាតិបាទធម្មជាតិអត់មានគីមីអត់មានចំណីបេខាងក្រៅមកជាមួយទេបាទអានេះគឺយើងប្រើធម្មជាតិរបស់យើងធម្មជាតិសុទ្ធសាធ 100% ដែលប្រើតែដើមចេកតកូនហើយនឹងស្រូវបដោះទេដើម្បីជាចំណីដល់វាខែក្តៅជាពិសេសគឺប្រព័ន្ធទឹកបងប្អូនអរគ្នាប្រព័ន្ធទឹករបស់យើងបើសិនជាយើងថែប្រព័ន្ធទឹកនឹងបានល្អងานរបស់យើងក៏ធំធាត់លឿនទៅតាមនឹងដែរបងតែយើងថែទាំវាអត់ល្អទេវាធ្វើងานយើងស្គមហើយឆាប់ឈឺទៀតទឹកក៏យើងអាសាដូរវាដែរមេហ្នឹងគឺរោពងវាស៊ីឆ្អាតវារកសម្បុកវាតែសម្បុកវាយើងដាក់នៅខាងក្រៅយើងអត់ដាក់ខាងក្នុងឲ្យវាជន់គ្នាទេវីដេអូយើងគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយហើយខ្ញុំនឹងថតបង្ហាញជូនបងប្អូនអរគ្នាទស្សនាហើយកុំភ្លេចជួយ Subscribe អ្នកមួយផងបងប្អូនអរគ្នាដើម្បីបានវីដេអូថ្មីពីខ្ញុំបានកសិករពូធីវនៅខេត្តព្រៃវែងបាទបើសិនជាបងប្អូនចង់បានសាច់កង្ហានស្រែសុទ្ធសាធ 100% បងប្អូនអាចទាក់ទងមកខ្ញុំបានឬក៏គ្រាន់តែ comment នៅខាងក្រោមដាក់លេខទូរស័ព្ទខ្ញុំនឹងទាក់ទងទៅបងផ្ទាល់